ជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទអាកាសជំរាបជូនដល់លោកអ្នកទស្សនាទូទាំងប្រទេសក្នុងសង្វៀនបដាល់ខារ៉ាបាវថាសប្តាហ៍ក្រោយថ្ងៃទី17ខែមិថុនាអ្នកបដាល់កម្ពុជាកែរំចង់ដែលបាត់មុខពីសង្វៀនអ្នកណាក៏ចង់មើលសប្តាហ៍ក្រោយកែរំចង់នឹងមកធ្វើការប្រកួតនៅក្នុងសង្វៀនខារ៉ាបាវនេះជាមួយដៃគូរបស់គេអញ្ជើញមកពីប្រទេសថៃគឺអ្នកប្រដាល់ថៃហើយនឹងជម្រាបជូនបងប្អូនគឺអភិតម៉ានីបាទភិតម៉ានីតាប្រុនសារខាមកັບបាទតាប្រុនតាប្រុនសារខាមបាទដឹងត្រូវខោទេបាទសរសេរឡាតាំងមកចង់វិញដែរណាប៉ុន្តែត្រូវហើយបាទភិតម៉ានីបាទអានឡាតាំងបាទប៉ុណ្្នឹងគ្រាន់បាទខ្លះអានត្រូវអាចអានមិនចេញអភិតម៉ានីបាទភិតម៉ានីនេះគឺមកប៉ះជាមួយកែរំចង់សប្តាហ៍ក្រោយបាទរីឯចោពៅសប្តាហ៍ក្រោយប៉ះជាមួយនឹងកីឡាករលីងលុំបាទលីងលុំបាទឥឡូវយើងមកទស្សនារវាងអែមលេងលីទៅវិញប៉ះជាមួយនឹងឡៃផាយ៉ាក់ហុំផាន់ភួងផាន់ភួងនេះបាទពិសោធន៍97ដងច្រើនជាងអែមលេងលី1.3ឯណោះបាទកម្ពស់របស់គេ1.83អែមលេងលីបានត្រឹមតែ1.72ទេអុយយ៉ាបាទចេះកិច្ចផុតកំអីនឹងបែកពងក្រហមបាត់ហើយលីលីសោយឆ្វេងអ្នកថ្មកូនពូសែនជ័យបាទសប្តាហ៍នេះនិងសប្តាហ៍មុនមិនជាក៏ក្រៅប្រមាណទេបាទដោយសារតែផ្ដល់ឱកាសឲ្យអ្នកបណ្ដាលកម្ពុជាយើងរលូកក្រោយមានឱកាសដកស្រង់បច្ចេកទេសជាមួយនឹងបរទេសតែសប្តាហ៍ក្រោយយើងធានាថាពេញធានាថាហៀអត់កន្លែងអង្គុយទៀតហើយពីព្រោះថា Superstar របស់យើងកែរំចង់ផងអញ្ចឹងមកមុនបានម៉ោង 17:00 នាទីណាបងប្អូនអ្នកឆ្វេងរបស់ Lai Phayak ស្នាមរបស់អេងលីលីបាទលេងនេះចូលមកសិនបើយ៉ាងមិនហើយអ្នកក្រុងប៉ៃប៉ែតទរទួបដាល់របស់ទទួបាយ័នម៉ោងនេះបើកសម្លេងលឺវិញនៅសម្រាប់ខ្សែកាបនៅទឹកដីក្រុងប៉ោយប៉ែតនោះលោកសនពិសិដ្ឋអើយបាទដឹងមិនខ្សែកាបដឹងតាមើលឃើញគ្រប់ពោះលឺសម្លេងគ្រប់ពោះវាអនិច្ចានេតិបដាល់របស់ទរទួបាយ័ននេះគឺអត់លឺសម្លេងគ្រប់កម្មវិធីប្រកកម្មវិធីអីផ្សេងលឺតែកម្មវិធីបដាល់ទរទួបាយ័នខ្សែកាបក្រុងប៉ោយប៉ែតអត់លឺសម្លេងចូលសូមឲ្យអ្នកជំនាញបច្ចេកទេសខ្សែកាបនឹងជួយគាត់ផងបងប្អូនសំណុំពោថាដាក់ខ្សែកាបមើលតែបដាល់ហ្នឹងបើមិនបានលឺសម្លេងមើលធ្វើស្អីបាទអញ្ចឹងសំណុំពោតែម្ចាស់ខ្សែកាបក្រុងប៉ៃប៉ែតមកថាជួយផងកម្មវិធីបដាល់ទទួលបាយ័នអត់លឺសម្លេងទេបងប្រកម្មវិធីបដាល់ពោផ្សេងលឺសម្លេងចាប់ទឹកទី1ម៉ែត្រប្រមាណ83បាទហើយវាយមិនចេះចៅទៅណាទេប្រវត្តិប្រគួតរបស់គេគឺថា97មកប៉ះជាមួយក្មេងសកលក្រោយ3ស្វា31ដងសម្រាប់អែមលីងលីប៉ិនអត់ចៅអែមលីងលីចាំមើលសិនបាទទៀតអេបៃដៃបាទញ៉ារូបភាពនេះទៅដល់អភិបាលខណ្ឌពូសានជ័យព្រោះថាក្លឹបនេះក្លឹបរបស់បាទថ្មកូនពូសានជ័យដែលជាកីឡានៅក្នុងខណ្ឌពូសានជ័យអញ្ចឹងរាល់អ្វីដែលជាការឧបត្ថម្ភរបស់ខណ្ឌលោកតែងតែបានជួយក្នុងមួយខែមួយក្លឹប100ដុល្លារអង្គ50គីឡូក្រាមច្រើនសម្រាប់4ក្លឹបនៅក្នុងខណ្ឌពូសានជ័យអរគុណអភិបាលហែមដារិតអរគុណបាទលោកធាវគនិតជំនួយការមេផ្ទាល់ហើយជាពិសេសលោកយ៉ាបាទបាទលោកយ៉ាតាកា8ជូរី7អីហ្នឹងអូចូលចិត្តកីឡាណាស់គ្រប់ត្រួតជានិច្ចសេចក្តីភាពវិញរបស់ឯកឧត្តមប្រជុំសេនេសូមអញ្ជើញបងប្អូនកំពុងចលងបាដាជាពិសេសទូទាំងប្រទេសទៅបោះឆ្នោតតែបានគ្រប់គ្រប់គ្នានៅថ្ងៃ29កក្កដានេះជាតបកិច្ចរបស់ពលរដ្ឋយើងបំពេញបំណងជាពលរដ្ឋរបស់យើងគួរតែនាំគ្នាទៅបោះឆ្នោតដើម្បីបាទជាតិរបស់យើងមានអ្នកដឹកនាំអញ្ចឹងយើងត្រូវបោះឆ្នោតបាទកុំនៅផ្ទះបាទការធ្វើមកក៏ដោយរួតរះទៅបោះឆ្នោតនៅថ្ងៃទី29កក្កដាបាទឆ្នាំ2018នេះឲ្យបានគ្រប់គ្រប់គ្នាបាទញ៉ៅទៅវត្តសវណ្ណមរកតផងបច្ចៅអតិកាសួរសយសบายចិត្តឲ្យបានអាមើកីឡាទៅណាមកណាគឺថាទោះបីមានរវល់កិច្ចយ៉ាងម៉េចក៏ប្រអងទៅមកវិញ
បើក YouTube មើលកីឡាបាយ័នហើយទីពិសេសខារបាវនឹងតែម្ដងបាទទៀតវត្តទាំង5នៅបាដាកំពុងចន្លងអាយ៉ាជាគង់របស់ផាយ៉ាត់ប្រម៉ៃសិនអញ្ញាក្រាប្រម៉ៃលេងលីក្មេងសកលក្រោយអាយុ23ឆ្នាំបាត់ពិសោតតែបាទ31ដងនេះប៉ុន្តែការប្រកួតរបស់គេអូ20ជាងដងឈ្នះដៃវៃក្រោមទៅលើផាយ៉ាត់ម្ដាយជើងរបស់លេងនេះទាត់ចូលទៅលើផាយ៉ាត់ជើងក្រោមរបស់លេងនេះទាត់មួយជើងទៀតទៅលើផាយ៉ាត់ទៀតដៃបៃពេញពេញនៅលើផាយ៉ាត់ផាយ៉ាត់សងបានម្ដាយដែរតិចតួចទៀតកំពស់1ម៉ែត្រ83លោកអ្នកម្ដាយទៅលើផាយ៉ាត់តាមប្រមាញ់ទៀតខោកជិះកែងបោះរបស់កីឡាករលេងនេះជើងរបស់លេងលីជើងផាយ៉ាត់ទាត់សងបាទអាចាប់ចាប់ទឹកទី2ភេសជ្ជៈពើកំឡុងខារបៅអ្នកតស៊ូដ៏អស្ចារ្យរវាន់ខារបៅ70លានរៀលចាយជូនរាល់ពេលវេលាគ្រប់ទីកន្លែងឥឡូវយើងទស្សនាឡាយផាយ៉ាត់ភូមិផាន់មួងមួយជើងជួយថៃអែបលេងលីបោះជើងស្ដាំទៅវិញសងធាក់មកជើងទៀតបាទលេងលីបបិសោតតិចជាង31ដងទេបាទឈ្នះតា23 5ដងចាញ់បាទជង្គង់រាប់ផាយ៉ាក់មួយទៀតហើយរតនាបបៃសិនហើយថៃឡាយផាយ៉ាក់នេះ97ដងបាទឈ្នះ72ដងទៅហើយបាទអតិភិបជាងកំពស់ក៏ខ្ពស់ជាងបបិសោតក៏ច្រើនជាងប្រអែមលេងលី1ម៉ាត់ចិត្តជាងទៅហើយនៅតែមានអ្នកខ្ពស់ជាងទៀតអូយជើងស្ដាំលេងលីតតស្ដាំលេងលីអត់លេងលីដល់ស្ដាំឡាយផាយ៉ាក់នឹងតែថយបាទថយនេះមិនមែនថយខ្លាយទេថយរោចំហោធាក់ជើងមួយសិនធាក់ជើងមួយយីយាមចលោបោះជើងស្ដាំរបស់បាទកម្ពុជាក្រហមអឺដាក់ចូលទៀតបោះជើងស្ដាំអត់ទេទៅតវាយទៅវិញអាចលោជើងតែដៃរវៃអានេះគេហៅថាល្បិចបោះអ្នកវាយបាទលេងលី1-1ឡាយបាយ៉ាក់ថយមកជើងឆ្វេងរបស់លេងលីបាយ៉ាក់ចលោបាទមកធ្វើចលោទេទឹកនេះវៃថយថយទៀតប្រកាសថយដល់ចូលគាត់ចាប់ជើងអាបោះជង្គង់របស់ផាយ៉ាក់កាច់គ្រៀកកកដួលទៅពីអញ្ញាកដាលបបៃសិនវាយបន្តទៀតបាទបិទគុំប្រយ័ត្នរៀងខ្លួនពីព្រោះតាកាឡូធ្ងន់តាបលែងចំអាកែងនឹងអាទៅហើយបាទអែមលីលីក៏ធ្ងន់ឡាយផាយ៉ាក់ក៏ធ្ងន់ដូចគ្នាចូលធាក់មកជើងស្ដាំរបស់លេងលីគាត់ជើងស្ដាំលេងលីជើងឆ្វេងលេងលីអាប់កណ្ដាប់ដែរមានឱកាសដល់ស្ដាំដល់ស្ដាំរបស់ផាយ៉ាក់ដៃវែងអានេះគេហៅថាដៃវែងល្បិចវាយចលោចលោថយចលោដកបាទមនុស្សគៀមមកនេះខ្លាចអ្នកទៀបដែរបាទនេះគេហៅថាទៀបក្នុងចំណោមអ្នកខ្ពស់ទុនយន្តបាទមិនមែនទៀបក្នុងចំណោមអ្នកទៀបទេបាទទៀបក្នុងចំណោមអ្នកខ្ពស់ដាចូលបាយ៉ាក់ថយតិចសិនដៃវែងមកជើងរបស់លេងលីក្រោមបាទចាតាមមកជើងទីខាងក្រោមបាទចាប់ទឹកចាប់ទឹកទី3ចាប់ទឹកទី3ទឹកទី4ទឹកទី4រ៉ាន់ផោសម្រាប់លេងលីក្រហមកម្ពុជាខៀវឡាបាយ៉ាក់ថយបាទដៃខាងស្ដាំឆ្វេងមួយចូលទៅលើកីឡាករឡាបាយ៉ាក់បំបែកដៃអញ្ញាកដាលបាទទៀតឡាផាយ៉ាត់1ម៉ែត្រ83លោកនេះបាទលេងលី1ម៉ែត្រ7ទេបាត់ប្រសាទដៃឆ្វេងស្ដាំ3កដាលកដាលកដាលទៀតអូរុញទៅកັບខ្សែរេងញ៉ាកដាលស្ដាប់ផងណាតោះស្ដ
ដាប់ញោមណាបាទថាប់អត់រាវលេងលីកម្ពុជាអមលេងលីជើងរបស់ខៀវផាយ៉ាត់តតែបុកមុខកណោតខាវស្ដាំដៃមើលទៅទៀតរុញទៅសងមកវិញបាទទៀតដៃរបស់លេងលីវាយចូលលេងលីរុលហើយទៀតតាមប្រមាញ់ក្រោមផងលើផងដៃរបស់លេងលីវាយចេញល្អអើហើយយ៉ាត់នេះជើងក៏វែងដៃក៏វែងអើចំកន្លែងបន្តិចអត់អីទេតោះសំទោមុនអញ្ចឹងក៏ល្អម្យ៉ាងណាព្រោះតែយើងវាមិនបានទៀតចាប់ជើងរត់អើពុះដងជង្គង់របស់ផាយ៉ាត់អាយ៉ាក៏ដាល់មិនបែកទៀតជើងរបស់លេងលីតាត់នេះទៅជេដៃរបស់លេងលីកាត់ចេញពេលទៅជើងកីឡាករឡាវបាយាទាត់ជើងទាត់របស់កីឡាករលេងលីលេងលីខាងស្ដាមមួយជើងលេងលីទាត់ក្រោមទៅលើបាយាទាទាត់ក្រោមពីរដងហើយលេងលីប្រាប់ទាត់ជើងក្រោមអាយទៀតសាប់យកមកដៃកីឡាករផៃយ៉ាត់ដូចជាអត់មានចំហអោបតែម្ដងបាទបែកញ៉ារ៉ាស្ដាប់ផងតាទៀតទឹកទី4សម្រាប់អ្នកទាំងពីរលេងលីក្រោមហៀវឡាផៃយ៉ាត់ផៃអោអរេហើយឡងឯងមែនបន្ទូលឯងទៀតបបោប្រជាប្រដ្ឋទីស្នេហាសូមរួមគ្នាទៅបោះឆ្នោតហើយនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះនៅសល់តែរយៈពេលជិតមួយខែទេយើងរួមគ្នាដើម្បីជ្រើសថ្នាក់ដឹកនាំរបស់យើងសម្រាប់មេតិកាទី6ទៀតជើងអីខាងស្ដាំពីដៃរបស់លេងលេងជើងរបស់ផាយ៉ាត់ទាត់សងជើងផាយ៉ាត់ទាត់ទៀតចប់ទឹកទី4ចប់ទឹកទី4ទឹកចុងក្រោយអែមលីលីនាំមកជូនលោកអ្នកដល់ភេសជ្ជៈពៅកំពុងខារបៅអ្នកតស៊ូដ៏អស្ចារ្យតែបៃតងអ៊ីឈីតាន់ឈ្ងុយឆ្ងាញ់ត្រជាក់ចិត្តដំណាំដុសថ្មីកាជូពីមីស្ទែន my joy my passion ហើយយើងទស្សនាគូចុងក្រោយទឹកចុងក្រោយដល់តែប្រមាណទីទៀតបញ្ចប់ហើយបាទដណ្ដាប់ដៃតាមសោយតាមពុករបស់លេងលីដាក់ចូលទៀតធាក់ជើងមួយអែមលីលីទាត់ជើងខាងក្រោមហើយក៏សម្រុកចូលបាទទឹកទី5ក៏ដូចទឹកទី1បាទទឹកទី1ក៏ដូចទឹកទី2ទី3ទី4ទី5ដូចតែគ្នាបាទរាគូនេះគេវាយតាមក្បាច់គេបាត់សម្រុកញ៉េរញ៉ៃដូចគូមុនទេព្រោះគេខ្លាចគ្រោះថ្នាក់ចាប់អោបបាយចេញពីអាញាកដាលបាត់ហើយបាទមូលហេតុដែលអោបប្រាំមូលហេតុគឺមួយមួយខ្លាចរៀងខ្លួនខ្លាចដួលតាធាអែមលីលីគេស្ដាំរបស់ផៃអាក់បាទតបដូចគ្នាអូយប្រាវិនាទីថយក្រោយហើយបាទនាទីជាងទៀតពួយស្ដាប់អែមលេងលីបាទទស្សនិកជនទៅចេញដើរបណ្ដាយមួយមួយបងប្អូនបាទសល់តែប្រមាណនេះចាប់ហើយតាមតតគូជើងអែមលេងលីលើកគុំដាចូលធាក់មួយសិនឡាយប្រយ័ត្នទឹកនេះចាំត្រហើយឬមិនបាទអត់អីទេអាញាកដាលបាទតាអ្នកដាល់ជាមួយគ្នាទស្សនិកជនសក្កឹងជំនួសបាទបើកគុំសម្រុកចូលយ៉ាងណាតតជឿស្ដាប់អែមលេងលីបាទថាមិនអីទេចូលធាក់មួយរបស់អែមលេងលីជួយអែមលេងលីទៀតមួយជើងស្ដាប់របស់ឡៃផាយ៉ាក់បាទផាយ៉ាក់នេះនេះសកលថៃតាមតតមួយសិនអស់ហើយបាទអានទីស្លាប់ក៏អស់ប
រថាមិនស្លាប់ទេបរាជុងទឹកទៅហើយបើស្លាប់វាអច្ឆរិយៈពេកទៅហើយសារតែប្រហែល2នាទីចាប់តវាយជួងបាទអ្នកកាន់ដំបងកំពុងតែជាហើយដាក់ដល់ពឹងជាប់តែមកនៅសល់ទីទៀតអរការរៀងខ្លួនចាំមើលលទ្ធផលសម្រាប់ជាឯកច្ឆន្ទឬយ៉ាងណាសម្រាប់អ្នកទាំងពីរចាប់សពក្រុមចាទឹកទី5សម្រាប់គូអន្តរជាតិចុងក្រោយត្រូវបានបញ្ចប់បាទអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកយើងរងចាំលទ្ធផលចុងក្រោយយ៉ាងណាក៏យើងអរគុណដែរដល់ពេទ្យចាក់បើកម្លាំងខារបាយទឹកប្រាក់70លានរៀលបន្តចាយជូនរាល់ថ្ងៃម៉ូតូ Honda Dream 50គ្រឿងទូរស័ព្ទដៃ iPhone ក៏50គ្រឿងចាយជូនរាល់ថ្ងៃដូចគ្នារីឯតែបៃតង Ishitan 100លានរៀលនៅសតក្នុងគម្របដប Ishitan ដែលមានពីបិទសញ្ញាអសខ្មែរនៅលើសំបកកំប៉ុងនិងសំបកកេះជាសម្គាល់សូមជូនពរអតិថិជនទាំងខារបាយទាំង Ishitan ទូទាំងប្រទេសដែលមិនស្គាល់មានឱកាសជារង្វាន់សូមសំណាងនៅក្រុមទីកន្លែងដែលមានលោកភេសជ្ជៈខារបាយនិង Ishitan រង្វាន់នឹងខ្លាយទៅជារបស់លោកអ្នកហើយហើយកំភ្លេចណាបងប្អូនចង់ដឹងនីតិបដាលខារបាយរាល់សប្តាហ៍អ្នកណាវាយបើកស្ដាប់វិទ្យុប្រជាជន FM 9100ជាមួយខ្ញុំបាទ DJ លុយរាល់ថ្ងៃពេលព្រឹកម៉ោង7លោកអ្នកនឹងដឹងអំពីកម្មវិធីបដាលខារបាយហើយនឹងភេសជ្ជៈប៉ុយកម្លាំងខារបាយគ្រប់គ្នាទាំងអស់លោកស្រីអ្នកនាងកញ្ញាដូច្នេះនេះខ្ញុំសូមប្រកាសជូនតែម្ដងបង្គោលក្រហមកីឡាករអែមលេងលីទទួលជ័យជំនះលើកីឡាករបង្គោលភៀវដោយពិន្ទុ